បាទនេះទេសភាពនៅកន្លែងមាត់ទឹកគៀនផ្ទះបាទផ្លេចថាកន្លែងផ្ទះមានកន្លែងដើរលេងដែរបាទតំបន់កន្លែងសានតូចមួយនៅគៀនផ្ទះហ្នឹងដែលដើរលេងបាទថ្ងៃហ្នឹងពួកពុនដើរលេងបាទនោះបាទនេះតាតាមិកហ្នឹងស្ទុំបាទអញ្ចឹងវាអត់ស្រេចច្បាស់ដែរវាងឹតងឹតណាអានេះតែខ្ញុំខ្ជិលទីបាទនេះ